ជីពម៉ុងឡែនជឿជាក់ក្នុងការរស់នៅការលើកឡើងរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាគឺពីខេត្តបន្ទាយមានជ័យសម្ដេចតេជោបានប្រកាសអាសន្នពីបញ្ហាទឹកនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាព្រឹកថ្ងៃទី26ខែមេសានេះបានចាត់ទុកបញ្ហាទឹកគឺជាបញ្ហាសកលដែលមិនមែនមានតែកម្ពុជាទេគឺប្រទេសផ្សេងផ្សេងទៀតក៏ប្រឈមនឹងវិបត្តិដូច្នេះដែរសម្រាប់កម្ពុជាសម្ដេចបានដាក់ការជំរុញឲ្យអាជ្ញាធរចាត់ទុកបញ្ហាទឹកគឺជាបញ្ហាអាទិភាពដែលត្រូវដោះស្រាយជាបន្ទាន់ពីខេត្តបន្ទាយមានជ័យក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការផ្លូវជាតិលេខ56និងផ្លូវចូលប្រាសាទបន្ទាយឆ្មារពីក្រុងសិរីសោភ័ណខេត្តបន្ទាយមានជ័យទៅដល់ក្រុងសំរោងខេត្តឧត្តរមានជ័យសម្ដេចតេជោសែនបានលើកឡើងថាឆ្នាំនេះគឺជាឆ្នាំគ្រោះមហន្តរាយហើយគ្រប់ប្រទេសទាំងអស់ជួបគ្រោះបញ្ហានេះជួបប្រទះបញ្ហានេះដូចគ្នាដោយសម្ដេចបានជំរុញឲ្យអភិបាលខេត្តទាំងអស់ធ្វើការដោះស្រាយបញ្ហាទឹកជូនប្រជាពលរដ្ឋដែលសម្ដេចបានចាត់ទុកថាជាបញ្ហាសំខាន់ហើយត្រូវរៀបការភ្លាមៗជូនសម្ដេចពីបញ្ហានេះថែមលើនេះទៀតសម្ដេចក៏បានបញ្ជាទៅកងកម្លាំងប្រដាប់អាវុធផងដែរត្រូវចេញមកជួយអន្តរាគមន៍ដឹកជញ្ជូនទឹកហើយកន្លែងណាអាចជីកអណ្ដូងបានត្រូវជីកភ្លាមដើម្បីយកទឹកមកប្រើប្រាស់ក្នុងនោះក៏ត្រូវប្រមូលគ្រឿងចក្រដើម្បីមកជីកអណ្ដូងភ្លាមហើយមិនថាអស់តម្លៃប៉ុន្មានទេជីកភ្លាមចាំធ្វើបរិយប្រទានតាមក្រោយដើម្បីឆ្លើយតបទៅនឹងបញ្ហាទឹកនេះសម្ដេចក៏បានធ្វើការអំពាវនាវផងដែរដល់ក្រុមហ៊ុនផលិតទឹកស្អាតឲ្យជួយផលិតទឹកស្អាតដល់បងប្អូនប្រជាពលរដ្ឋដែលខ្វះខាតដោយមិនចាំបាច់ឆ្លងកាត់អាជ្ញាធរទេគឺធ្វើដោយខ្លួនឯងតែម្ដងទៅគួរបញ្ជាក់ថាដោយសារតែកត្តាធម្មជាតិដែលបណ្ដាលមកពីការកើនឡើងកម្ដៅនិងការអូវអនឡាញនៃរដូវវស្សាបានធ្វើឲ្យខេត្តមួយចំនួនក្នុងប្រទេសកម្ពុជាប្រឈមនឹងបញ្ហាកង្វះទឹកក្នុងនោះមានដូចជាខេត្តបន្ទាយមានជ័យឧត្តរមានជ័យស្ទឹងត្រែងសៀមរាបកំពតនិងខេត្តព្រះសីហនុជាដើម